ខណៈពង្រឹងស្រុកគិនស្វាយគឺបានជួបសំណេះសំណាលបាទជាមួយនឹងសិស្សថ្នាក់ទី12ដែលបានប្រឡងធ្លាក់គឺចំនួន317នាក់បាទ គណៈពង្រឹងស្រុកគិនស្វាយនាព្រឹកថ្ងៃទី20ព្រះមួយខែតុលាឆ្នាំ2015នេះបានរៀបចំពិធីជួបសំណេះសំណាលជាមួយសិស្សានុសិស្សដែលប្រឡងធ្លាក់បាក់ឌុបចំនួន117នាក់នៅរមណីយដ្ឋានវត្តគិនស្វាយក្រៅពិធីនេះប្រព្រឹត្តទៅក្រោមមតិភាពរបស់អាដាមមកបិជ្រិតប្រតិភូរាជរដ្ឋាភិបាលទទួលអគ្គនាយកដ្ឋានកម្មគ្រប់គ្រងនៃក្រសួងប្រជាកម្មនិងជាអនុប្រធានទី1គណៈពង្រឹងមូលដ្ឋានស្រុកគិនស្វាយ អាដាមងៅសុវណ្ណអនុរដ្ឋលេខាធិការក្រសួងយុតិធធម៌លោកអ៊ូឈៀងគណៈបញ្ជាការឯកភាពស្រុកគៀនស្វាយលោកមេឃុំលោកគ្រូអ្នកគ្រូនិងសាសានុសិស្សចំនួន317នាក់នៅក្នុងឱកាសនោះអាដាមមកបិជ្រិតបានមានប្រសាសន៍ថាដោយមានការយកចិត្តទុកដាក់ពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជំរុញដល់មន្ត្រីនៅតាមមូលដ្ឋានឲ្យយកចិត្តទុកដាក់និងដោះស្រាយការលំបាកគ្រប់បែបយ៉ាង ជូនដល់ប្រជាពលរដ្ឋដោយអ្វីដែលមាននៅថ្ងៃនេះជាដើមជាមួយគ្នាអាដាមក៏បានថ្លែងលើកទឹកចិត្តដល់សិស្សានុសិស្សថ្នាក់ទី12ដែលប្រឡងធ្លាក់កុំអស់សង្ឃឹមត្រូវបន្តខិតខំរៀនសូត្របន្តទៀតដើម្បីទទួលបានជោគជ័យនៅក្នុងនោះអាដាមក៏បានផ្ដាំផ្ញើដល់សិស្សានុសិស្សទាំងអស់ត្រូវតែចូលរួមគោរពច្បាប់ចរាចរណ៍ហើយជៀសវាងឲ្យឆ្ងាយអំពីបញ្ហាគ្រឿងញៀន ជាចុងក្រោយអាដាមមកបញ្ជ្រិតក៏បានជួយឧបត្ថម្ភដល់សិស្សប្រុសកខ្លងម្នាក់ដែលរស់នៅក្នុងឃុំដីឥដ្ឋក្នុងមួយខែឧបត្ថម្ភប្រាក់ចំនួន20,000រៀលហើយលោកអ៊ូឈៀងឧបត្ថម្ភថវិកា100,000រៀលដល់សិស្សស្រីពិការម្នាក់ក្នុងមួយខែបាទហើយសម្រាប់30,000រៀលបាទលោកអ៊ូឈៀងក៏បានឧបត្ថម្ភ15,000រៀលដល់សិស្សក្រីក្រម្នាក់នៅក្នុងមួយខែចំនួន15,000រៀល លោកអ៊ូឈៀងគឺចំនួន10,000រៀលបាទមានថាអាដាមមកបញ្ជ្រិតរួមជាមួយនឹងលោកអ៊ូឈៀងបាទឧបត្ថម្ភជួយឧបត្ថម្ភគ្នាណាឧបត្ថម្ភគ្នាក្នុងនោះមានសិស្សប្រុសដែលក៏ថ្លង់ម្នាក់បាទហើយមានសិស្សស្រីពិការហើយរួមជាមួយនឹងសិស្សដែលក្រីក្របាទអរគុណហើយដែលឡាយសម្រាប់សិស្សានុសិស្សដែលមានជីវភាពខ្វះខាតចំនួន2នាក់ អាដាមងៅសុវណ្ណគឺបានជួយឧបត្ថម្ភក្នុងមួយខែម្នាក់ៗទទួលបាន24,000រៀលអាដាមមកបិជ្រិតគឺបានជួយបន្ថែម24,000រៀលចំណែកអាសិស្សានុសិស្សចំនួន317នាក់ដែលប្រឡងធ្លាក់បាក់ឌុបទទួលបានថវិកាម្នាក់ៗចំនួន50,000រៀលបាទ